យើងឃើញថាប្រហែលឆ្នាំចុងក្រោយនេះសេដ្ឋកិច្ចកម្ពុជាបានមានកំណើនប្រហែលជា 7% ជាទូទៅហើយការអភិវឌ្ឍវិស័យសេដ្ឋកិច្ចនេះគឺពឹងផ្អែកភាគច្រើនទៅលើការអភិវឌ្ឍវិស័យឯកជនហើយនិងវិស័យកសិកម្មវិស័យវិនិយោគដូចជាវិស័យកាត់ដេរជាដើមយើងមើលមីក្រូរ៉ាញ់ធូបានផ្ដល់ប្រាក់កម្ចីទៅដល់ផ្ដោតខ្លាំងទៅលើវិស័យកសិកម្មនឹងដែលភាគច្រើនជាស្ត្រីមានជាង 70% មានទំហំទុនពេលបច្ចុប្បន្ននេះគឺប្រហែលជាជាង 3,000 លានដុល្លារស្មើនឹងជាង 10% នៃទំហំសេដ្ឋកិច្ចកម្ពុជាហើយយើងមើលមួយទៀតគឺថាកន្លងមកគ្រឹះស្ថានមីក្រូរ៉ាញ់ធូផ្ដល់តែប្រាក់កម្ចីបាទប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះគឺឈានទៅដល់ការផ្ដល់សេវាប្រាក់បញ្ញាឬក៏ប្រាក់សន្សំបាទមានន័យថាមានជំរឿនច្រើនសម្រាប់អតិថិជនក្រៅពីខ្ចីអាចសន្សំប្រាក់នេះគឺជាផ្នែកមួយល្អគឺជាការកសាងមូលដ្ឋានគ្រឹះរបស់សេដ្ឋកិច្ចជាជាងដែលយើងខ្ចីប្រាក់មកពីក្រៅសុទ្ធដែលមានថ្លៃដើមខ្ពស់បាទដែលធ្វើឲ្យការបញ្ចេញជាអន្តរជាតិវិញមានថ្លៃដើមខ្ពស់ផងដែរបាទធនាគារគឺពេលដែលបង្កើតការិយាល័យអាជីវកម្មរបស់គេគេចង់គេចូលចិត្តដាក់ការិយាល័យគេនៅទីប្រជុំជនដែលធំធំរីឯមីក្រូរ៉ាញ់ធោមានទិសដៅជួយដល់ប្រជាពលរដ្ឋក្រីក្រដែលខ្វះខាតនៅទីជនបទហើយខ្ញុំឃើញថាវិស័យនេះបានជួយដល់រួមចំណែកនៅក្នុងការអភិវឌ្ឍលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរយើងបានល្អប្រសើរមែនទែនគឺបានឆ្លើយតបចំពោះតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋយើងហើយដោយមានជំនឿថាមីក្រូហិរញ្ញវត្ថុនឹងជួយឲ្យរកនិរន្តរភាពរបស់វិស័យនេះខ្លួនឯងបាននៅថ្ងៃអនាគតយើងខ្វះខាតចឹងយើងអត់ធ្វើមានដើមរោស៊ីចឹងយើងត្រូវរត់ទៅរកខាងប្រាក់កម្ចីដើម្បីយកមកហោបកាត់ជីវភាពឲ្យវាធូរធារចឹងណាធ្វើរីកដោះដាគឺយើងយកមកយើងប្រកបមុខរបរអីមួយចឹងទៅយើងត្រូវរកអីដូចខ្ញុំចឹងយកមកម៉ៅស្វាយចឹងទៅយកមកប្រកបចឹងទៅយើងអាចរីកដោះដាបានតាំងពីខ្ញុំខ្ចីមកខ្ញុំទិញបានដី2កន្លែងហ៎ខ្ញុំហៅធូធាកាន់តែលូតលាស់ទៅណានេះគឺជាតិនៃកម្ពុជាបានរៀបចំសន្និសីទជាតិកាលឆ្នាំ2006ជាឆ្នាំមីក្រូរញ្ញធុយើងឃើញថាវិស័យនេះមានការរីកចម្រើនយ៉ាងខ្លាំងហើយជាពិសេសគឺបានគៀងគរប្រភពមូលធនក៏ដូចជាអ្នកវិនិយោគពីខាងក្រៅមកវិនិយោគនៅកម្ពុជានៅលើវិស័យមីក្រូរ៉ាញ់ធុនេះធនាគារជាតិនៃកម្ពុជាបាននឹងកំពុងរៀបចំសិក្ខាសាលាផ្សព្វផ្សាយទៅតាមខេត្តនានាដើម្បីផ្សព្វផ្សាយដល់ប្រជាពលរដ្ឋទូទៅនិងអាជ្ញាធរមូលដ្ឋានឲ្យបានយល់ជ្រាបជ្រាបអំពីវិស័យមីក្រូរ៉ាញ់ធុហើយនិងហានិភ័យនានាក៏ដូចជាឲ្យបានដឹងអំពីគេថាអ្នកដែលរកស៊ីខុសច្បាប់ហើយនឹងគ្រឹះស្ថានដែលគាត់ទទួលបានការអនុញ្ញាតត្រឹមត្រូវពីធនាគារជាតិនៃកម្ពុជាខ្ញុំសង្ឃឹមយ៉ាងមុតមាំថាវិស័យមីក្រូរ៉ាញ់ធុនឹងរួមចំណែកយ៉ាងសំខាន់ក្នុងសមាហរណកម្មអាស៊ានតាមរយៈការផ្ដល់សេវាហិរញ្ញវត្ថុមកបានសម្បូរបែបជូនប្រជាពលរដ្ឋយើងតាមក្នុងក្រុងក្តីនិងជនបទក្តី